យើងតទៀតណាចឹងយើងតសួស្តីអ្នកនរគ្នាយើងតមកចំណាត់ថ្នាក់លទ្ធផលនិងនិទេសរបស់យើងអញ្ចឹងមកដល់កន្លែងនេះគឺការប្រើប្រាស់រូបមន្តដើម្បីត្រូវស្វែងរកចំណាត់ថ្នាក់កន្លែងនេះអ្នកគ្នាសូមព្យាយាមមើលតិចវាមានការភ័ន្តច្រឡំចំពោះការប្រើប្រាស់រែងខ្ញុំប្រើប្រាស់ដើម្បីរកចំណាត់ថ្នាក់នេះគឺរូបមន្តរែងដើម្បីស្វែងរកចំណាត់ថ្នាក់ R A N K រែងចឹងនៅពេលដែលអ្នកទាំងអស់គ្នាប្រើប្រាស់រូបមន្តរែងយើងចាប់ផ្ដើមងាកមកការប្រើប្រាស់របស់យើងវិញស្មើរែងពេលខ្ញុំប្រើរែងវានឹងប្រាប់ខ្ញុំថាឲ្យយើងប្រើ number ចឹងអ្នកគ្នាគិតថាចង់ឲ្យចំណាត់ថ្នាក់យកពីពិន្ទុសរុបឬក៏មធ្យមភាគជាទូទៅគេដែរយកពីពិន្ទុសរុបទេគេយកពីមធ្យមភាគដោយសារតែអ្នកខ្លះពិន្ទុតែមួយខុសគ្នាតែមួយក្បៀសក៏ជាប់លេខ1ដែរអញ្ចឹងយើងយកមធ្យមភាគក្បៀស1មធ្យមភាគអ្នកទី1នៃក្នុងថ្នាក់ទៅប្រៀបធៀបនឹងអ្នកទាំងអស់គ្នានៅក្នុងថ្នាក់យល់ខ្ញុំនិយាយភាសាទៀតខ្ញុំយកចំណាត់ថ្នាក់អ្នកទី1ទៅប្រៀបធៀបនឹងចំណាត់ថ្នាក់អ្នកគ្រប់គ្នានៅក្នុងថ្នាក់មកវិញបើសិនជាយើងប្រើជាលូបជាលក្ខណៈវិលជុំខ្ញុំយកខ្លួនខ្ញុំទៅប្រៀបធៀបជាមួយនឹងអ្នកទី2តើរវាងខ្ញុំនិងអ្នកទី2អ្នកណាច្រើនជាងអញ្ចឹងបើអ្នកទី2ច្រើនជាងអញ្ចឹងអ្នកទី2ចេញលេខ1បន្ទាប់មកខ្ញុំយកទៅប្រៀបធៀបនឹងអ្នកទី3អញ្ចឹងមានន័យថានៅតែអ្នកលេខ2លេខ1ដដែលបន្ទាប់មកអ្នកទី2ហ្នឹងខ្ពស់ជាងគេលេខ1ប្រៀបធៀបនឹងអ្នកទី4អញ្ចឹងនៅតែអ្នកទី2លេខ1ដដែលយល់ខ្ញុំនិយាយហ៎អញ្ចឹងនៅពេលដែលខ្ញុំប្រើប៉ុណ្នេះហើយខ្ញុំបិទវងកញ្ចក់សូមមើលខ្ញុំឃើញថាចំណាត់ថ្នាក់របស់ខ្ញុំលេខ3ហេតុអីបានលេខ3ដោយសារតែបន្ទាប់ពី47ក្បៀសមកមាន43ក្បៀស1ហើយនឹងខ្ញុំ40ក្បៀសតោះនេះអញ្ចឹងហើយកន្លែងនេះគឺអត់មានឃើញអ្នកណាខុសពីនឹងទេប៉ុន្តែអ្វីដែលខុសខ្ញុំសុំដាក់មកកដាលអ្នកគ្នាមើលអ្នកលេខ1មានរហូតទៅដល់មិនដឹងជាប្រមាណអ្នកទាំងដែលអ្នកលេខ1ទី1នេះគឺមានរហូតដល់47ក្បៀសតែអ្នកលេខ1ចុងក្រោយមានតែត្រឹម30ក្បៀសក៏បានលេខ1ដែរជាហេតុជាមូលហេតុសូមបញ្ជាក់ណាមូលហេតុខ្ញុំមិនខ្ញុំនិយាយហើយខ្ញុំយកខ្លួនឯងទៅប្រៀបធៀបនឹងអ្នកទី2ហើយយកទៅប្រៀបធៀបនឹងអ្នកទី3ហើយយកទៅប្រៀបធៀបនឹងអ្នកទី4រហូតទៅខ្ញុំឃើញថាអាយ៉ាជាស្រ័យឃើញថាខ្លួនឯងជាប់លេខ3ពិតជាត្រឹមត្រូវដោយសារតែខ្លួនខ្ញុំធ្វើការប្រៀបធៀបលើកដំបូងប៉ុន្តែអ្នកទី2ទោះជាខ្ញុំតឡើងបន្ទុអ្នកទី1នេះឡើងទៅប្រមាណក្រោយក៏នៅតែអ្នកលេខ2គាត់គិតថាខ្លួនគាត់លេខ1ដែរហេតុអីដោយសារតែគាត់អត់បានប្រៀបធៀបជាមួយអ្នកទី1ទេតោះនេះគាត់យកខ្លួនឯងដដែលដូចនិយាយមិញដែរគាត់យកខ្លួនឯងទៅប្រៀបធៀបអ្នកទី2គាត់គិតថាខ្លួនគាត់អ្នកទី1អញ្ចឹងនៅពេលនេះប្រសិនមកខ្ញុំតឡើងបន្ទុគីមី50ពេញ50ជីវៈ50ពេញឃើញទេអ្នកទី1ឡើងទៅជាលេខ1ត្រូវគាត់53ក្បៀសប៉ុន្តែអ្នកទី2គាត់តាំងខ្លួនឯងថាគាត់លេខ1ព្រោះគាត់បានប្រៀបធៀបអ្នកទី1ហងមើលការស្រឡិចមើលមានបានស្រឡិចទី1អត់រហូតទៅដល់អ្នកចុងក្រោយវាបែរជាយកខ្លួនឯងមកប្រៀបធៀបមួយប្រឡែងស៊ីតដែលប្រឡែងសែលដែលអត់មានអ្នកដតីអញ្ចឹងបើទោះជាអាអ្នកខាងលើប្រហែលបន្ទុកក៏គាត់អត់ខ្វល់សំខាន់ខ្ញុំគិតថាខ្លួនខ្ញុំបកកែហើយលេខ1ម្នាក់ឯងអញ្ចឹងដើម្បីឲ្យរូបមន្តនេះត្រឹមត្រូវអ្នកទាំងអស់គ្នាខ្ញុំសូម delete វិញខ្ញុំប្រើរូបមន្តរែងដដែលបើកវងកញ្ចក់ខ្ញុំយកខ្លួនឯងក្បៀស1ប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដតីនៅក្នុងថ្នាក់ហើយខ្ញុំចុច F4 គេហៅបើខ្មែរយើងបកប្រែគេហៅអាស័យដ្ឋានកលាដាច់ខាតយើងហៅថា lock cell lock cell នឹងឲ្យជាប់ជាមួយនឹងដដែលមានន័យថាបើទោះជាខ្ញុំចុច F4 សម្រាប់កុំព្យូទ័រខ្ញុំសម្រាប់កុំព្យូទ័រអ្នកនរគ្នាអាចចុច Shift F4 ឬក៏ FN F4 សាកខ្លួនឯងសិនទៅចុច F4 តើចេញដុល្លារអត់កុំតើណាចុចចាំអ្នកគ្រូបញ្យល់ហើយចាំចុចណាអញ្ចឹងយើងមើល យើងងាកសិនយើងបិទវងកញ្ចក់ enter យើងយល់សិនយើងអនុវត្តទៅវាត្រូវបាច់លួចចុចទេខ្ញុំមើលនៅពេលដែលខ្ញុំចុចអ្នកទី1គាត់បានលេខ1ត្រូវហើយគាត់53ក្បៀសតែពេលដែលខ្ញុំ double click តើអ្នកចុងក្រោយនៅលេខ7លែងលេខ1នៅដោយសារអ្វីយើងងាកមកមើលខ្ញុំ double click ខ្ញុំយកខ្លួនឯងប្រៀបធៀបនឹងខ្លួនឯងរហូតដល់អ្នកចុងក្រោយនៃថ្នាក់ click អ្នកចុងក្រោយឃើញអាស័យដ្ឋានកលាខ្ញុំអត់ធ្លាក់មកក្រោមអត់មានន័យថាខ្ញុំឡុករូបមន្តនឹងត្រឹមហ្នឹងមកកណាត់ហ្នឹងតោះនេះតែអាស័យដ្ឋានកលាផ្សេងផ្សេងទៀតវាបានធ្លាក់ K4 មកទី1អាយ៉ាជាស្រ័យ K5 ឃើញទេ K6 ព្រោះយើងអូសចុះមកវាមិនធ្លាក់លេខមកដូចលេខ1លេខ2ដែរមែនអត់វាមិនកើនមួយលេខមួយលេខមកមែនអត់អញ្ចឹងនៅពេលដែលវាឡើងមួយសេមួយសេមួយសេចុះក្រោមមកអាក្រោមអាចจะហៀងខាងក្រោយនេះអាមកកង់ក្រោយនៃរូបមន្តនេះយើងឡក់ជាប់ហើយចឹងវាអត់ធ្លាក់ទៀតទេតោះណាអញ្ចឹងយើងបានឡក់អាស័យដ្ឋានកលាដាច់ខាតមួយហើយហើយអញ្ចឹងបើសិនជាកន្លែងហ្នឹងអត់ឡក់ទេវានឹងលោតហើយនៅមានរូបមន្តផ្សេងទៀតជាច្រើនផ្សេងទៀតដែលយើងត្រូវប្រើជាមួយនឹងឡក់ដូចគ្នាអញ្ចឹងអានេះគឺការរកចំណាត់ថ្នាក់តោះបន្តទៀតចាំតិចចាំអនុវត្តណាចឹងយើងធ្វើជាមួយនឹងការរកលទ្ធផលខ្ញុំប្រើប្រាស់ការដាក់លក្ខខណ្ឌ if ហេតុអីបានជាខ្ញុំប្រើ if ដោយសារតែនៅទីនេះគឺខ្ញុំប្រើជាមួយនឹងការដាក់លក្ខខណ្ឌតើអ្នកណាជាប់អ្នកណាធ្លាក់មានន័យថាខ្ញុំកំណត់ឲ្យសូមមើលដើម្បីរកលទ្ធផលជាប់ធ្លាក់របស់សិស្សខ្ញុំចង់ឲ្យមធ្យមភាគបណ្ណាជាប់មធ្យមភាគបណ្ណាធ្លាក់បើសិនជាយើងគិតម្យ៉ាងគឺ50ក្បៀសបានជាប់តែបើសិនជាខ្ញុំនិយាយថា50ក្បៀសបានជាប់ចៃដន្យអីបន្ទុនៅក្នុងអ្នកគ្នាមានចាប់អារម្មណ៍ថាបន្ទុនៅពេលប្រឡងបាក់ដប់ពេលខ្លះ60ក្បៀសជាប់និទេសសេតោះណាពេលខ្លះ60ក្បៀសដែរប៉ុន្តែជាប់និទេសអឺព្រោះចិត្តដល់ចិត្ត 50% ចិត្តក្រោម50ក្បៀសហើយមែនទេអញ្ចឹងដោយសារតែការកំណត់របស់ក្រសួងគឺមានការផ្លាស់ប្ដូររហូតចឹងទៅតែយើងអត់ដឹងថាគេកំណត់មិនទេយើងគ្រាន់ជាឧទាហរណ៍ទេអញ្ចឹងបើសិនជាយើងកំណត់ខ្ញុំកំណត់ខ្ញុំមើលសិនអូបន្ទុថ្នាក់ខ្ញុំមើលទៅអានេះ50ក្បៀសលេខ1អញ្ចឹងមានន័យថាខ្ញុំកំណត់60ក្បៀសអាធំជាងគេបំផុតតោះណាអញ្ចឹងខ្ញុំកំណត់ខ្លួនឯងណាអត់មានណាមកកំណត់ឲ្យខ្ញុំខ្ញុំកំណត់ខ្លួនឯងបណ្ដោយអញ្ចឹងខ្ញុំដាក់ថា30ក្បៀសជាប់ក្រោម30ក្បៀសធ្លាក់តោះណាអញ្ចឹងឥឡូវខ្ញុំដាក់ស្មើមើលសិនមកណា if មើលសិនណាប្រសិនបើខ្ញុំសូមអានជាខ្មែរប្រសិនបើអត់មើលទេហើយអានសួរហើយមើលសិនមកណាមើលសិនប្រសិនបើសូមមើលប្រសិនបើមធ្យមភាគ K4 logical test បើសិនជា A4 សំទោស K4 ធំជាងសំទោសតូចជាងសេសញ្ញាតូចជាងតែមាត់និយាយថាធំជាងតូចជាង30ខ្ញុំឲ្យជួបជាមួយលក្ខខណ្ឌ true ខ្ញុំឲ្យអីបើតូចជាង30ក្បៀសបើកវងកញ្ចក់ជួបលក្ខខណ្ឌ true លក្ខខណ្ឌពិតប្រសិនបើ K4 តូចជាង30ខ្ញុំឲ្យគាត់ធ្លាក់នៅក្នុងថ្មិញកដុលគឺខ្ញុំអាចប្រើអក្សរខ្មែរក៏បានឬអក្សរអីក៏បានតសេអីក៏បានខ្ញុំឲ្យមកសិនជា K4 តូចជាង30ជួបលក្ខខណ្ឌ true ខ្ញុំឲ្យធ្លាក់ខុសពីនឹងសូមស្ដាប់ការហៅរូបមន្តមួយម៉ាត់មួយម៉ាត់ណាខុសពីនឹងខ្ញុំឲ្យជាប់ឬក៏អ្នកគ្នាចង់សរសេរអង់គ្លេស pass fail ក៏បានដែរតែខ្ញុំចង់គ្រាន់ខ្ញុំសរសេរខ្មែរដើម្បីបញ្ជាក់ឲ្យអ្នកទាំងអស់គ្នាបានដឹងថាសរសេរអក្សរខ្មែរក៏បានដែរសរសេរអីក៏បានដែរនៅកន្លែងហ្នឹងឬក៏ខ្ញុំកាលមុនខ្ញុំឧទាហរណ៍សិតជាប់មួយជីវិតអីហ៎តោះណាអញ្ចឹងដើម្បីឲ្យយើងចង់សរសេរពីអីក៏បានដែរតោះណាអញ្ចឹងពេលដែលខ្ញុំបានហើយខ្ញុំបិទវងកញ្ចក់ ខ្ញុំ enter ចឹង53ក្បៀសជាប់ឬអត់ជាប់ចឹងខ្ញុំ double click ចុះសុំមើលអ្នកបាន18ក្បៀសធ្លាក់អត់ចឹងខ្ញុំសុំសេរីក្បៀសម្នាក់នេះឲ្យគាត់នៅតែ30ក្បៀសមើលអូនេះ30ក្បៀស00ណាជាប់ចឹងខ្ញុំបន្ថយតែមួយបន្ទុកមក39ឃើញធ្លាក់បាត់អត់អញ្ចឹងមានន័យថាបើសិនជាបន្ទុកខ្ញុំក្រោម30ក្បៀសមធ្យមភាគខ្ញុំក្រោម30ក្បៀសដល់ធ្លាក់ហើយចុះបើសិនជាកន្លែងនេះខ្ញុំដូរទៅជាធំជាងវិញប្រសិនបើខ្ញុំលុបចោលវិញបន្តិចនាំគ្នាអូគ្រូទៅសេថាតូចជាង30ធ្លាក់អត់ហ៊ានទៅសេធំជាងអត់ទេខ្ញុំចង់ទៅសេធំជាងក៏បានដែរធំជាងឬស្មើ30ព្រោះខ្ញុំចាប់ឲ្យ30បានជាប់មែនអត់បើសិនជាខ្ញុំដាក់តែធំជាង30ចឹងអ្នកបាន30ក៏ធ្លាក់ដែរធំជាងឬស្មើ30ឲ្យឃើញអីគេជាប់ជាប់ខពីនឹងក្បៀស1សូមហៅរូបមន្តឲ្យត្រូវខពីនឹងឲ្យវាធ្លាក់អាយ៉ាចុចឲ្យអត់លែងដៃបាត់វងកញ្ចក់វិញ enter តើលទ្ធផលនៅតែដដែលឬទេនៅដដែលអត់ដោយសារអីដោយសារខ្ញុំបដូរធំជាងឬស្មើវាជាប់វិញតែបើទូជាងធ្លាក់វិញចឹងទៅចឹងយើងអាចដាក់ធំជាងឬទូជាងក៏ស្រ័យតែលើយើងទេតន់ឬទេតោះប្រហើយមួយទៀតនេះទេស្មើខ្ញុំដាក់លក្ខខណ្ឌទៀតប្រសិនបើដោយសារតែខ្ញុំបានកំណត់មុននឹងដោយខ្លួនឯងថា60ក្បៀសជាប់អានេះខ្ញុំកំណត់ដោយខ្លួនឯងបញ្ជាក់មិនមែនអ្នកណាកំណត់ទេចឹងបើសិនជាមធ្យមពាក្យយើងមានដល់100ក្បៀសចឹងយើងកំណត់50ក្បៀសធ្លាក់ទៅតើណាចឹងនៅទីនេះខ្ញុំកំណត់ខ្លួនឯងថា60ក្បៀសជាប់អត់សុំទោស30ក្បៀសជាប់មានន័យថាបន្ទុកពេញតែ60ក្បៀសទេចឹងខ្ញុំដាក់លក្ខខណ្ឌប្រសិនបើ logical test មធ្យមភាគ K4 ក្បៀសសុំទោសប្រមាណធ្លាក់ឡើងតូចជាង30ក្បៀសខ្ញុំឲ្យបាននេះទេ F មានន័យថាក្រុម30ក្បៀសធ្លាក់អីមិន F ហើយក្បៀសចូលលក្ខខណ្ឌ fail តាមពិតជួបលក្ខខណ្ឌ fail ហើយនេះបានន័យថាត្រូវផ្ទុយប៉ុន្តែខ្ញុំអត់ឲ្យវាផ្ទុយទេខ្ញុំឲ្យលក្ខខណ្ឌបន្តទៀត if មកតង់ទៀត if ជួបនៅលក្ខខណ្ឌ true ម្ដងទៀត K4 ក្បៀសដល់សំទោសតូចជាង30 35 35ក្បៀសខ្ញុំឲ្យគាត់ជាប់នេះទេអឺក្បៀសមួយជួបលក្ខខណ្ឌ fail តែខ្ញុំអត់ឲ្យជួបលក្ខខណ្ឌ fail ទៀតដាក់លក្ខខណ្ឌមកតង់ទៀត if K4 តូចជាងអាយ៉ាវីមានក្បៀសហងមានសញ្ញាធំតូចជាង40ក្បៀសខ្ញុំឲ្យគាត់បាននេះទេអីដេក្បៀសមួយត្រូវជួបលក្ខខណ្ឌ fail អត់ទៀត if ប្រសិនបើ K4 តូចជាង45ក្បៀសបៀខ្ញុំឲ្យគាត់ចេញនេះទេសេក្បៀសប្រសិនបើ K4 អត់តន់អស់លក្ខខណ្ឌតូចជាង50បៀបើគ្មានកដលខ្ញុំឲ្យគាត់បាននេះទេ3ក្បៀសអាយ៉ាដល់នេះហើយនេះតើខ្ញុំនៅ if ទៀតឬអត់ជួបលក្ខខណ្ឌ fail ខុសពីនឹងខ្ញុំឲ្យគាត់បាន A តែម្ដងយី A ខ្ញុំមានស្អីពីលើទៀតណាមិញផ្លេចបើក្មេងកដលបិទវងកញ្ចក់មួយអត់ត្រូវទេដោយសារបិទមួយវាទើបតែជួបអាក្រហមឯនេះ ឃើញអត់អា2អាបៃតងឃើញទេនេះបៃតងនេះនេះបៃតងនេះនេះបៃតងអាទី3ទៅជួអាពណ៌ស្វាយអាមួយទៀតពណ៌រៀងក្រហមមិញហ្នឹងកាឈូកគេអញ្ចឹងអានេះក្រហមអានេះអាខ្មៅចុងក្រោយគេអោះចឹងអ្នកទី1បានអីគេអេចឹងយើងបិទមកឲ្យយើង double click មកមើលមើលត្រូវឬអត់មើលអានេះអាវនេះក្រោម30ក្បៀអត់35ក្បៀអឺអត់អ្នកគ្រូសុំមើលរូបមន្តមិញបន្តិចចឹងចាំយើងអានមួយសារទៀតឲ្យយល់ទាំងអស់គ្នាខ្ញុំសូមបញ្ចប់ការ record ប៉ុណ្នេះសិន។